លើខ្ញុំសូមបង្ហាញពីរបៀបក្នុងការដូរកងដងតាមទៅសេដេនេះគឺវាខូចកងដងវានៅក្នុងខ្ញុំធ្វើការដូរដើម្បីបង្ហាញដល់បងប្អូនអរគ្នានេះគឺជាប្រភេទម៉ាស៊ីនដេរខ្ញុំមីតើវានៅក្នុងក្រោមប្រភេទឥឡូវខ្ញុំនឹងធ្វើការដោះដើម្បីបដូរកងដងវានៅក្នុងឥឡូវយើងមកមើលពីកងដងរបស់វាអញ្ចឹងកងដងវាគឺជាប្រភេទកងដងជ្រុងអញ្ចឹងប្រភេទកងដងជ្រុងហើយវាមាន16មីក្រូអញ្ចឹងនៅពេលយើងបដូរគឺយើងបដូរប្រភេទមូលអញ្ចឹងយើងបដូរប្រភេទកងដងមូល16មីក្រូដូចគ្នាអញ្ចឹងសម្រាប់កងដងនេះដែរមូលឬក៏ជ្រុងគឺវាអត់មានបញ្ហាអីទេដោយសារតែគេលក់ភាគច្រើនគឺប្រភេទកងដងមូលអញ្ចឹងជ្រុងគឺកម្រនឹងលក់អញ្ចឹងយើងអាចដាក់នៅប្រភេទកងដងមូលនេះក៏បានគឺវាអត់មានបញ្ហាអីទេឲ្យតែមីក្រូហ្វារ៉ាត់នឹងគឺវាទំហំដូចគ្នា16ដូចគ្នា16ហើយជ្រុងនេះក៏16អញ្ចឹងខ្ញុំធ្វើការបដូរវាឥឡូវខ្ញុំធ្វើការបដូររួចហើយសម្រាប់ការបដូរគឺយើងស្រាយខ្សែវាមកខាងតាណាយើងស្រាយនេះមកខាងហើយដាក់ជាប់មកថ្មីនេះមកខាងវិញទៅចឹងយើងស្រាយមកខាងភ្ជាប់ខាងវិញទៅគឺវាបានវាអត់មានអីពិបាកទេក្នុងការដូរចឹងប៉ុណ្ណេះគឺយើងនឹងធ្វើការបើកសាកមើលតើវាដំណើរការឬអត់ចឹងឃើញថាវាដំណើរការហើយវាអត់មានបញ្ហាទេ